បាទសូមគោរពនឹងជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនមហាជនទាំងអស់ដែលតាមដានស្ដាប់នៅនាទីហោរាសាស្ត្រជាមួយខ្ញុំបាទនៅវេលាថ្ងៃអាទិត្យទី28ខែមករាឆ្នាំ2018ថាតើនៅវេលាថ្ងៃអាទិត្យនេះរាសីរបស់ពុកម៉ែបងប្អូនមានការប្រែប្រួលទៅជាយ៉ាងណាដូច្នេះសូមធ្វើការតាមដានស្ដាប់ជាមួយខ្ញុំបាទទាំងអស់គ្នាមុននឹងស្ដាប់នៅការទស្សន៍ទាយនៅហោរាសាស្ត្រនេះសូមពុកម៉ែបងប្អូនខមមិននៅខាងក្រោមវីដេអូសាធុកសាធុកនិងចុចប៊ូតុង Subscribe ដើម្បីទទួលបានសំណាងល្អពរជ័យទទួលបានវីដេអូថ្មីៗជាមួយគីម៉ាជារៀងរាល់ថ្ងៃផងដែរឥឡូវនេះសូមពុកម៉ែបងប្អូនស្ដាប់អំពីការទស្សន៍ទាយដែលតកតងទៅនឹងក្បួនមួយចំនួននៅវេលាថ្ងៃអាទិត្យដូចតទៅបាទចំពោះការមើលក្បួនទិសក្នុងការចេញបកបមកក្បាលរកស៊ីទីចិត្តទីឆ្ងាយវិញនោះសូមអរលោកអ្នកប្រកាន់យកទិសខាងជើងគឺជាទិសមួយដែលទទួលបានសំណាងល្អរកស៊ីមានបានប៉ុន្តែលោកអ្នកមិនគួរចោលយាត្រាទៅទិសខាងត្បូងឡើយគឺជាទិសអពមង្គលធ្វើអ្វីមួយនៅក្នុងថ្ងៃនេះគឺមិនគប់ប្រសើរឡើយបាទចំពោះការមើលក្បួនជ័យឬក្នុងការអង្គុយឲ្យមានសិរីសួស្តីជ័យមង្គលក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនិងលេងល្បែងស៊ីសងមួយនោះសូមអរលោកអ្នកអង្គុយទៅទិសខាងជើងបែរមុខទៅទិសអាគ្នេយ៍ទើបមានសំណាងល្អសុភមង្គលក្នុងក្រុមគ្រួសារនិងទទួលបានជោគជ័យគ្រប់ភារកិច្ចនៃការងារបាទចំពោះការមើលក្បួនកាកបាទយាមក្រឡាដែលលោកបារានបានចងក្រងក្បួនយាមក្រឡានេះដើម្បីចែកជូនទុកកូនចៅចំនួនក្រោយឲ្យបានដឹងថាក្នុងពេលវេលាម៉ោងណាល្អនិងម៉ោងណាមិនល្អដើម្បីធ្វើការចេញដំណើរប្រកបមុខរបររកស៊ីទីចិត្តទីឆ្ងាយដើម្បីទទួលបានជោគជ័យនិងសំណាងល្អគ្រប់កាលៈទេសៈនោះសូមតំណានស្ដាប់និងមើលម៉ោងពេលវេលាដូចខាងក្រោមនេះបាទចំពោះម៉ោងយប់ព្រឹកចាប់ពីម៉ោង1រងាវរហូតដល់ម៉ោង 6:30 នាទីគឺជាម៉ោង04មានន័យថានៅចន្លោះម៉ោងនេះគឺល្អណាស់លោកអ្នកធ្វើអ្វីក៏ដោយតែងតែទទួលបានសំណាងល្អមិនថាការតែងរបស់របរថ្មីឬធ្វើអ្វីមួយនោះទេតែទទួលបានសំណាងល្អនិងពរជ័យសុខភាពសំណាងទាំងអស់គ្នាបាទចំពោះម៉ោងពេញពលឺចាប់ពីម៉ោង 6:30 រហូតដល់ម៉ោង 11:00 គឺជាម៉ោងកាកបាទមានន័យថាលោកអ្នកធ្វើដំណើរទៅណាមកណាគឺក៏មានការប្រុងប្រយ័ត្នប្រយែងមតិក្នុងការធ្វើដំណើរទីជិតទីឆ្ងាយនោះសូមឲ្យមានការព្យាយាមដាក់ចិត្តដាក់អារម្មណ៍ដើម្បីធ្វើឲ្យមានការនឹងណោដើម្បីជៀសវាងនៅការកើតមានរឿងរ៉ាវដោយប្រការណាមួយបាទចំពោះម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 រហូតដល់ម៉ោង 2:00 គឺជាម៉ោងកំណត់សូនមានន័យថាគឺទទេគ្មានលៀបអ្វីឡើយហើយក៏មិនជួបគ្រោះអ្វីឡើយនៅក្នុងចន្លោះថ្ងៃនេះនៅវេលាម៉ោងនេះផងបាទចំពោះម៉ោងរសៀលចាប់ពីម៉ោង 2:00 រហូតដល់ម៉ោង 5:00 គឺជាម៉ោង02មានន័យថានៅចន្លោះម៉ោងនេះលោកអ្នកនឹងទទួលបានជោគជ័យនិងមានភាពសុខសាន្តក្នុងការប្រកបមុខរបររកស៊ីនិងការធ្វើដំណើរទៅទីឆ្ងាយនោះមិនថាការងារអ្វីនោះឡើយលោកអ្នកតែងតែជោគជ័យនិងសម្រេចគ្រប់បំណងគ្រប់កាលៈទេសៈនៃការងារបាទចំពោះម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 រហូតដល់ម៉ោងចូលគេងគឺជាម៉ោង01មានន័យថាលោកអ្នកមិនគួរធ្វើដំណើរទៅទីឆ្ងាយឡើយបើសិនធ្វើដំណើរទៅទីឆ្ងាយវិញនោះសូមឲ្យមានការប្រុងប្រយ័ត្នប្រយែងបន្តិចក្នុងការធ្វើដំណើរក៏ដូចជាការធ្វើអ្វីមួយនៅក្នុងការលេងកំសាន្តនៅតំបន់ទីជិតទីឆ្ងាយពេលយប់ព្រលឹមនោះដូច្នេះសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចបាទអូខេឥឡូវនេះសូមពុកម៉ែបងប្អូនអ្នកនាងមកតានានស្ដាប់ជាមួយខ្ញុំបាទនៅការទស្សន៍ទាយអំពីនីតិហោរាសាស្ត្រចំពោះឆ្នាំ2022នៅវេលាថ្ងៃអាទិត្យដែលជាថ្ងៃមួយពុកម៉ែបងប្អូនសម្រាប់ពីការងារទាំងអស់គ្នាពិតជាមានបំណងទៅធ្វើនៅកំសាន្តនៅតាមតំបន់ផ្សេងៗនៃទូទាំងប្រទេសដូច្នេះសូមជូនពរសំណាងល្អសុខភាពល្អធ្វើដំណើរទៅណាមកណានិងការលោកដូរអ្វីមួយសូមឲ្យជោគជ័យសម្រាប់គ្រប់បំណងទាំងអស់គ្នាឥឡូវនេះសូមពុកម៉ែបងប្អូនមកវាយអារម្មណ៍មករីករាយស្ដាប់នៅនីតិហោរាសាស្ត្រឆ្នាំរបស់ខ្លួនតើឆ្នាំរបស់ខ្លួននឹងមានរិស័យប្រែទៅជាណាខ្លះដូច្នេះសូមតំណានស្ដាប់ដូចតទៅបាទចំពោះឆ្នាំជូរិស័យថ្ងៃនេះគឺឡើងខ្ពស់ត្រដែតនៅថ្ងៃនេះដួងរិស័យរបស់លោកអ្នកនៅតែឡើងខ្ពស់ត្រដែតទេហើយដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីក៏ដោយឃើញថាមានការជឿនលឿននិងហុចផលមកវិញគ្រាន់តែទីកក់ក្តៅផ្លូវចិត្តនៅខែនេះបើទោះបីស្ថិតនៅលើដំណើរជីវិតរដូវរដប់ដោយសារដួងរិស័យស្រុតចុះពិតមិនស្រុតចុះពិតមែនប៉ុន្តែនៅថ្ងៃឡោះបើលោកអ្នកខិតខំពុះពៀរកិច្ចការងារនោះតែនឹងឃើញថាដំណើរការរលូនទៅមុខជានិច្ចសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះវិញមកទុបីលោកអ្នកជួញដូរទីជិតទីឆ្ងាយមិនថាផ្លូវគោកផ្លោទឹកក្តីតែហុចផលផ្លែផ្កាមកវិញគ្រាន់តែទីកក់ក្តៅបងដែររីឯសម្ពាត់ស្នេហាប្រុសស្រីកុំចង់មានចិត្តរេព្រោះតែឃើញអ្នកថ្មីព្រោះអាចមនុស្សនាំរឿងរ៉ាវសោកការនៅពេលក្រោយ
បាទបន្តមកទៀតចូលមកដល់អលលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីថ្ងៃស្រុតចេះនៅថ្ងៃនេះបាទលោកអ្នកមានការបំពេញកិច្ចការងារអ្វីមួយគឺមិនអាចធ្វើប្រហែសឬធ្វើតាមមិនស្វែងរកភាពរីកចម្រើនបានឡើយបាទពុំនោះទេដំណើរជីវិតរបស់អលលោកអ្នកនឹងជួបផលលំបាកនៅគ្រាខាងមុខណាមួយជាជាមិនខានឡើយការរស់នៅក្នុងរងគ្រួសារមានភាពសុខដុមនិងកំពុងស្រស់ស្រួលគ្នាប្រពៃចំពោះការបង្កប់មុខរបររកស៊ីជួញដូរទីជិតទីឆ្ងាយអបយ័តអំពីបន្តិចព្រោះសម្បូរក្រុមមនុស្សបោកប្រាស់ឯការរកស៊ីជួញដូរទីជិតទីឆ្ងាយនិងការរកផលចំណូលជួបការលំបាកបន្តិចហើយអ្នកខ្លះរົບអង្គរឆ្នាំបាយសឹងមិនក្រាន់ផងរីឯបញ្ហាគូក្រោះប្រយពន្ធគូស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយព្រៀបបានមិនដូចត្រីក្នុងទឹកនីរដូវខែវស្សាបាទចំពោះឆ្នាំខែរសៃថ្ងៃនេះគឺឡើងពោះត្រដែតនៅថ្ងៃនេះឌូរសៃរបស់លោកនេះនៅតែលបសារដែរទីហើយដូច្នេះហើយបើទោះបីធ្វើអ្វីក៏ដោយឃើញថាមានការជឿនលឿននិងហុចផលវិញគ្រាន់យីទីក៏ដៅផ្លូវចិត្តនៅខែនេះបើទោះបីស្ថិតនៅលើដំណើរជីវិតរដូវប្រដប់រសៃឌូរសៃស្រុតចុះពិតមែនប៉ុន្តែនៅថ្ងៃល្អបើលោកនេះខិតខំពុះពៀននោះឃើញតែតែងតែដំណើរការទៅមុខជានិច្ចសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះវិញបើលោកអ្នកជួញដូរទីជិតទីឆ្ងាយមិនថាផ្លោកោកផ្លោទឹកក្តីតែនឹងហុចផ្លែផ្កាមកវិញក្រញយីទីក៏ប្រើផងដែររីឯសម្ពតស្នេហ៍ប្រុសស្រីកុំចង់មានចិត្តរេព្រោះតែឃើញអ្នកថ្មីព្រោះអាចនាំមនុស្សរឿងរ៉ាវសោកការនៅពេលក្រោយបាទចំពោះឆ្នាំថោះរាសីថ្ងៃនេះស្រុតចុះនៅថ្ងៃបើទុបីឌូរាសីស្រុតចុះពិតមែនតែលោកនេះត្រូវចងចាំពាក្យចាស់មួយឃ្លាដែលបានពោលថាមើលនេះអង្គុយរងចាំទៅជោគវាសនាក៏មិនប្រសើរដែរហើយដូច្នេះហើយតើតែពឹងលើចំហខ្លួនឯងនោះទើបជោគសំណាងធ្លាក់មកដល់ដៃទៅរួចចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះដែរមានការលក់ដាច់មួយមួយក្រុមបំពេញបំពង់ដែរតែចំណូលធំដុំនោះមិនងាយរកនឹងជួបផលលំបាកបំផុតរីឯបញ្ហាសម្ព័ន្ធស្នេហ៍កំឡោះក្រមុំលោកនេះមិនគប្បីបង្កជំនួសបង្កើតរឿងប្រជាវិចិនឡើយប្រយ័ត្នឥតការអ្វីសោះនាំរឿងរាវឈានដល់ការបែកបាក់បាទចំពោះឆ្នាំរោងរសីថ្ងៃនេះគឺឡើងពោះត្រណែននៅថ្ងៃនេះលោកនេះធ្វើអ្វីក៏ដោយតែតែអមមានការរីកចម្រើនលូតលាស់ទៅមុខនិងហុចផលល្អល្អមកវិញជានិច្ចចំពោះលោកនេះបកមុខរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបាល់ហូឬហោះរំលងពេលនេះអាចឈោងចាប់ខ្លះខ្លះបានហើយក្រៅពីនេះបើលោកនេះធ្វើដំណើរកសានតែតែមានក្រុមនឹងស្វាគមន៍រាក់ទាក់ជានិច្ចរីបញ្ហាសេចក្តីស្នេហ៍កំឡោះក្រមុំមានការរីលូតលាស់ទៅមុខនិងកំពុងបើកទំព័រថ្មីសម្រាប់លោកនេះហើយបាទចំពោះឆ្នាំអាសញ្ញារាសីថ្ងៃនេះគឺស្រុតចុះនៅថ្ងៃនេះនៅក្នុងហបប៉ៅប្រកាសជួបបញ្ហាលម្អាននិងមានការកឹតបញ្ហាអ្វីក៏ដោយតែតែជួបទៅនៅបញ្ហាការរាំងស្ទះផ្លូវចិត្តច្រើនទៀតផងចំពោះលោកនេះដែលបកកមុខរបររកស៊ីជួញដូរមានការខ្សត់ខ្សោយក្នុងការរកផលចំណូលហើយការជួញដូរទីចិត្តទីឆ្ងាយទៀតសោតមានការកើតចំនួនវិវាទក៏ដូចជាមិនគួរយកភាពខន្តីដាក់ខ្លួននៅបានច្រើនទៅប្រសើររីបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកុំចាំទុំមុនស្រគៀលប្រយ័ត្នការរឿងធំគ្មាននរណាជួយស្រោចស្រង់ទៅរួចបាទចំពោះឆ្នាំមីរសីថ្ងៃនេះគឺឡើងពោះត្រដែតនៅថ្ងៃនេះឌូរសីរបស់ឡងនេះនៅតែឡើងពោះត្រដែតទេហើយដូច្នេះហើយផ្ដល់ផលសម្រាប់លោកនេះសម្រាប់ចិត្តរឿងប្រកាសនិងរឿងការមណតនអ្វីមួយផងដែរសម្រាប់លោកនេះប្រកបមុខរបររកស៊ីជួញដូរកំពុងមានភាពកាក់កបគួរសមហើយជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំណូលទុយធំបំផុតការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសេចក្ដីសុខសេមសាមនេះសោះមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការរីលូតលាស់ទៅមុខនិងកំពុងផ្អែមល្ហែមចំពោះគ្នាប្របីបាទចំពោះឆ្នាំមមែរសីថ្ងៃនេះគឺឡើងពោះត្រណែននៅថ្ងៃដួងរសីរបស់ហលុងនេះនៅតែឡើងខ្ពស់រដាទេហើយដូច្នេះហើយផ្ដល់ផលសម្រាប់ការសម្រេចចិត្តរឿងប្រកាសនិងរឿងការមណតនអ្វីមួយផងដែរសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរកំពុងមានភាពកាក់កបគួរសមហើយជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំណេញទុយធំបំផុតការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសេចក្តីសុខសំសាននេះសោះមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងកំពុងផ្អែមល្ហែមចំពោះគ្នាប្របីបាទចំពោះឆ្នាំវរិស័យថ្ងៃស្រុតចុះនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយគឺមិនងាយទទួលរងការប៉ះទង្គិចនិងកើតបញ្ហាល្អកកជាមួយអ្នកដទៃណាគប្បីប្រយ័ត្នប្រយែងចំពោះលោកអ្នកបកមុខរបររកស៊ីជួញដូរក្នុងពេលនេះមានការប្រែប្រួលប្រដៅខ្លះឥតឈប់ឈរហើយថ្ងៃនេះមានការដាំក្បាលចុះខ្លាំងដូច្នេះហើយត្រូវប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចបន្តួចទើបអាចជៀសផុតអំពីចំនួនពាក្យសម្ដីទៀងពងទៅរួចចំណែកលោកអ្នកបកកាងងាររាជការឬក្រុមហ៊ុនឯកជនក្តីមានភាពប្រទៀងបន្តិចច្រើនព្រោះ
ោះក្រុមមនុស្សបាទមិត្តចាំតែចាប់កំហុសនឹងព្យាបាទយាយីក៏មានច្រើនរីបញ្ហាគូក្រងប្រៃប្រពន្ធគូស្នេហ៍កំឡោះក្រមុំឬពូម៉ាម៉ែម៉ាយក្ដីកុំសូវយករឿងចាស់មកនិយាយច្រំណាប្រយ័ត្នកើតមានចំនួនវិវាទនៅក្បែរគ្នាមិនកើតបាទបន្តមកទៀតចូលមកដល់លោកអ្នកដែលកើតនៅឆ្នាំរកាឫស្សីថ្ងៃនេះគឺស្រុតចុះនៅថ្ងៃនេះលោកនេះធ្វើអ្វីមួយមិនត្រូវយករឿងសំខាន់ធ្វើច្រើនពេកឡើយពីព្រោះថាផលប៉ះពាល់នៅពេលក្រោយនោះឃើញតែមានច្រើនចំពោះមុខណាស់សម្រាប់លោកនេះបកមុខរបស់រកស៊ីជីដូមានការរីលូលាស់ទៅមុខគួរសមតែលោកនេះក៏ពេលមានការប្រយ័ត្នប្រយែងចំពោះការឲ្យអតិថិជនជាពាក្យប្រកាសបន្តិចព្រោះងាយត្រូវគេបោកប្រាស់ណាស់ផងការធ្វើដំណើរទីជិតទីឆ្ងាយជួបនៅបញ្ហាបន្ទាំងបន្ទើសនៅមានរឿងរ៉ាវយាយយីច្រើនរីបញ្ហាសន្តិហាកំឡោះក្រមុំមានការងារទាំងភាពផ្អែមហែននិងមានចំនួនវិវាទក៏មានច្រើនជាងនេះផងដែរបច្ចុប្បន្នឆ្នាំចររិស្សីថ្ងៃនេះគឺលោជាភ្ញុំនៅថ្ងៃដំណើរជីវិតស្ត្រីលោប្រសើរប្របីណាស់ហើយធ្វើអ្វីមួយឃើញនឹងមានការជឿលឿននិងមានភាពសុខដុមគួរសមការរស់នៅរបស់រងលោកអ្នកគូគបីមានការបើកចិត្តឲ្យទូលាយបន្តិចហើយមិនត្រូវយកបញ្ហានេះដតីមកទុកក្នុងខ្លួនច្រើនឡើយនាំតែកើតរឿងរ៉ាវសោកសៅតែប៉ុណ្ណោះសម្រាប់លោកអ្នកបកបមុខរបររកស៊ីជួញដូរជួបផលលំបាកច្រើនផលព្រោះផលចំណូលរកបានភាពតានតឹងនិងភាពច្រើនលៀបហេងធំធំច្រើនបោខុសជានិច្ចរីបញ្ហាស្នេហាកំឡោះក្រមុំក៏មានបញ្ហាអ្វីមួយលោកអ្នកមិនត្រូវចេះដោះស្រាយទេបញ្ហារកម្មរកោសនោះពិតជាកើតមានឡើងជាមិនខានឡើយបច្ចុប្បន្នឆ្នាំគល់រសីថ្ងៃនេះគឺឡើងពោះត្រដែតនៅថ្ងៃនេះដួងរសីរបស់លោកអ្នកនៅតែលោប្រសើរដែរទីម្ល៉េះហើយបើទោះបីធ្វើអ្វីក៏ដោយឃើញថាមានការជឿនលឿននិងហុចផលមកវិញក្រាន់យទីកក់ក្លៅផ្លូវចិត្តនៅខែនេះបើទោះបីស្ថិតនៅលើដំណើរជីវិតរដប់ដប់ដោយសារដួងរសីស្រុតចុះមិនមែនក្តីប៉ុន្តែនៅថ្ងៃលោបើលោកអ្នកកត់ខំពុះពីកិច្ចការងារនោះឃើញតែដំណើរការរលូនទៅមុខជានិច្ចសម្រាប់លោកអ្នកបកមុខរបស់រកស៊ីជួយដូរនៅថ្ងៃនេះវិញទោះបីលោកអ្នកជួយដូរទីជាទីឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកផ្លូវអាកាសក្តីទោះបីផ្លែផ្កាមកវិញនោះគឺក្រាន់យទីកក់ក្តៅរីឯសម្ព័ន្ធស្នេហ៍ប្រុសស្រីកុំចង់មានចិត្តរេព្រោះតែឃើញអ្នកថ្មីព្រោះនាំមកនៅរឿងរ៉ាវសោកសៅនៅពេលក្រោយបាទអូខេអរគុណដល់ប្រិមត្តពុកម៉ែបងប្អូនដែលតាមដានស្ដាប់នៅនាទីហោរាសាស្ត្រនៅឆ្នាំទី12ជាមួយខ្ញុំបាទតាំងពីដើមរហូតមកដល់ចប់ដូច្នេះសូមជូនពរអស់លោកអ្នកដែលកើតនៅឆ្នាំទី12នេះសូមជូនពរសំណាងល្អសុខភាពល្អរកស៊ីមានបាននៅវេលាក្នុងថ្ងៃអាទិត្យនេះផងដែរខ្ញុំបាទសូមអរគុណសូមគោរពលា